សូរ្យាអត់ផ្លែឈើមកបងចាំបងជួយកាន់ណាសូរ្យាសូរ្យាអូនអឺសូរ្យាអូនខូចណាស់រត់ចោលបងផងចាំមើលបងចាប់បានណាចាំខ្ញុំឲ្យបានសិនទៅកាន់តែនឹងរៀបបងតែពីអង្គាដើរដោយដងកាត់ព្រៃជ្រោះច្រងច្រឡងជ្រៅតែសពធម្មជាតិដោះជ្រៀតចម្រោះស្រស់ស្រាយមនោរម្យណាស់បងងំមេស្រងេស្រីក្រុមចោបុតមុខវាយអុកលុកលួចប្លន់ធ្វើបាបអ្នកស្រុកគ្មានលុះថ្ងៃណាចាប់ខាងកើតរបូតខាងលិចច្បិចខាងលើប៉ុន្តែកូនកុំគិតច្រើនក្រានចំណេះឲ្យឆាប់ចេះជួយកម្លាំងកុំចាក់ខ្មាំងចោប្រេងទាំងអស់នេះលោកឪពុកពុកមានវ័យខ
ន់តែចាស់ចូលរៀងទៅហើយតែត្រូវមកដោះស្រាយបញ្ហារបស់ស្មុគស្មាញនេះពួកណែនក្នុងចិត្តណែយអាមិតណែពងក្រៃណែហត់ណែរាល់ថ្ងៃអើយតាមបីអេប្រជាជាខ្លោចសាររស់ផុតភ័យអស់លោកឪពុកក្នុងនាមកូនជាកូនប្រុសកូននឹងដោះស្រាយវែកមុខដើម្បីរកសក្តីសុខជន់ចិត្តប្រជាឲ្យបានហឺបងទៀតចឹងណា
ជាស្អីបងត្រឡប់ទៅស្រុកវិញតើមានរឿងអីមែនទេបងសូរិយាលោកឪពុកបានផ្ញើសម្បត្តិមកមានក្រុមចោរកំណាចវាធ្វើទុកទោសអុកឡុកអ្នកស្រុកភូមិបងមិនអាចសំឡំលាក់ខ្លួនពូនច្រោះយកសក្តិសិទ្ធតែម្នាក់ឯងបាននោះឡើយណាអូនចាជឿជាក់ទុកចិត្តពុតថាពូកែអ្នករាក់សាថៃអំនួតអត់ក្រែងព្រៀបដូចគីងគក់ដើរលួឆ្នាំស្រែងស្រែងតែក្តែងក្តែងអត់បានតាដល់ទៅដែលវានៅក្នុងសាច់វាមិនងាយនឹងយកចេញតែយើងនឹងយកកាត់យកចេញឲ្យទៅតបានអូរីស័យអូរីស័យរីស័យអាយប្រងលេងមែនតើណាណារីស័យស្អែកនេះអាចទៅស្រុកម៉ែនេះមែនហើយយើងទៅស្រុករបស់យើងវិញហើយអូយរីស័យហើយអីក៏ប្រយ័ត្នម្ល៉េះមានរឿងអីមែនទេអអូអត់មានរឿងអីទេគ្រាន់តែណាគ្រាន់តែរឿងពួកឯងមានអីលាក់បាំងនឹងយើងមែនហើយគឺទៅអើយហ៊ុននិយាយស្អីឯងគឺមិនឈឺពួកយើងចង់រួមដំណើរទៅជាមួយនឹងឯងតែណាស្រឡាញ់អូមែនហើយពួកយើងចង់ជួយឯងតែតែពេលនេះគ្នាមានកិច្ចការសំខាន់ដែលត្រូវធ្វើសិនណាចាំពេលគ្នាធ្វើរួចរាល់ហើយនោះនេះមិនទៅតាមក្រោយឯងក៏បានដែរណាស្រឡាញ់អូអញ្ចឹងទេស្រឡាញ់យើងអត់គុំណាទឹកចិត្តរបស់ឯងតាពីណាបាច់ចឹងគ្នាលាទៅថាហើយណាទៅចាំរីស្ដីគ្នាមិនរំខានឯងទៀតទេគ្នាទេហើយទេសូរិយាគ្នាហើយណាចាទៅអើយទៅអើយបងរីស្ដីមកទៅពួកគេទាំងពីរនាក់មានអកប្បកិរិយាផ្លាច់ណាស់បងសូរិយាអូនចាំមើលចាំសាប់ព្រោះនិចមួយខ្យល់ថ្ងៃណាមួយកងបានផលខ្លាច់ជីជុះសង្គ្រាមចាក់ជាមិនខានI'm not afraid to die.
តំណែងម្ចាស់ស្រុកថ្មីរបស់ឯងរងគោះរងកើច្រោបុកច្រោបលហើយយើងនឹងកកកឲ្យខ្វល់មិនឲ្យឯងបានសុខឡើយសុំគ្រប់លោកមនុស្សអូល្អណាស់ពួកឯងមកហើយបាទលោកមនុស្សយ៉ាលោកមនុស្សលោកមនុស្សដូចជាកំពុងរីករាយរឿងអីមែនទេមែនហើយលោកមនុស្សមែនពេលនេះផែនការរបស់យើងធ្វើឲ្យវាស្ទើរនឹងឈួតទៅហើយស្ទើរទៅឈួតអូលោកមេស្រុកយ៉ាងម៉េចទៅហើយលោកមនុស្សមែនហើយលោកមនុស្សចៅប្លន់សំឡាប់ឲ្យរៀបរងទុកនាងជាមេស្រុកជួយរៀបមិនបានគ្មានសមត្ថភាពឲ្យរៀបសិក្សាមិនយល់ប៉ុន្មានវានឹងលីបងអបអរតាតោភងលោកមនុស្សទីបំផុតគម្រោងការរបស់លោកមនុស្សបានសម្រេចហើយអេអាក្រីហើយសម្រេចស្អីឯងអាក្រីអាក្រីចុះបើពេលនេះលោកមនុស្សធ្វើឲ្យលោកមេស្រុកអូកបងងងឹតស្លងប្រងតែប្រស័យប្រសាទហើយមែនទេមែនក៏ប៉ុន្តែនៅមិនទាន់ដល់គោលដៅនៅឡើយទេវាធ្វើឲ្យឪពុកជើងស្លាប់គ្រួសារបែកបាក់វាត្រូវតែទទួលមកវិញទាំងអស់ណែមែនហើយលោកមនុស្សថ្ងៃស្អែកនេះរីកស្អីនឹងធ្វើត្រឡប់មកវិញហើយណាលោកថ្មីរីកស្អីមកត្រឡប់មកវិញហើយមែនហើយលោកគ្រូរាជស្ដីកូនប្រុសលោកមេស្រុកវាអាចនាំទុកដល់យើងបានខ្លាចវាសឹកដឹងស្លាប់មិនខានហើយនឹងការប្រមាណរលីងបងអស់ហើយលោកវាមិនអាចបំផ្លាញផែនការយើងបានឡើយទោះអ្នកណាស្លាប់ក៏យើងមិនខ្វល់ឲ្យតែដល់ក្តីសម្រេចបានកុំងំសងសឹករលក្នុងប្រាណស្លាប់រស់ប្រមាណក៏យើងមិនខ្វល់ទេអោះមិនបានលោកផ្លែយើងមិនបានមិនខាត់វាមិនអាចបំផ្លាញយើងបានឡើយពួកឯងមែនទេបាទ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 ស្នាប់បញ្ជារបស់យើងកុំធ្វើប្រហែសសោះបាទបាទលោកបាទបាទលោក